បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គមបាទយូទូបទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំមានព័ត៌មានបាទថ្មីៗមកជម្រាបជូនដែលមានចំណងជើងថាមានសង្ឃឹមហើយក្រោយដឹងថាលោកសែនសង្វាទទទួលមរណភាពគ្រួសារកំពុងតែខ្វះខាតលោកជំទាវឆេងស្រីនាងចូលបន់ក្នុងទឹកប្រាក់ចំនួន ដោយតែប្រិមត្តបានជ្រាបហើយថាពេលនេះតារាចម្រៀងលោកកសែនសង្វាតបានទទួលមរណភាពហើយគឺលោកបានទទួលមរណភាពនៅយប់ថ្ងៃទី30រំលងចូលថ្ងៃទី1លោកសែនសង្វាតបានទទួលមរណភាពនៅវេលាម៉ោង12:10ដោយជំងឺប្រចាំកាយក្រោយពេលគាត់រស់នៅជាមួយនឹងជំងឺនេះអស់រយៈពេលជាច្រើនឆ្នាំកន្លងមកហើយ ឯណាមិនបន្តបានទទួលដំណឹងថាលោកកសែនសង្វាតបានទទួលមរណភាពមកលោកជំទាវឆេងស្រីនាងនិងស្វាមីព្រមទាំងបុត្រក្រុមគ្រួសារឧបត្ថម្ភថវិកាចំនួន 1,000 ដុល្លារសហរដ្ឋអាមេរិកដើម្បីចាត់ចែងជូនដល់តារាចម្រៀងលោកកសែនសង្វាតដែលកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យព្រះកុសុមៈហៅពេទ្យដែលលោកសង្ឃតាមរយៈខ្ញុំបាទលោក អជីវាសូមលោកផងថាលោកសែនសង្វាតគឺជាក្រុមតារាចម្រៀង EV Band បាត់មុខពីវិស័យសិល្បៈអរិយាពេលជាយូរណាស់មកហើយគឺដោយសារតែលោកបញ្ហាសុខភាពមិនប្រកបបាទបន្ទាប់ពីលោកសែនសង្វាតបាទបានទទួលមរណភាពបាទបាទអ្នកនាងបាទស្រីនាងនិង ស្វាមីបាទចូលបាទបន់ចំនួនបាទ1,000 ដុល្លារសរុបរេចបាទច្រើនមែនតើក្រុមគ្រួសាររបស់លោកកសែនសង្វាតបាទដើម្បីបាទចាត់ចែងទៅតាមបាទពិធីបន់របស់លោកកសែនសង្វាតផងដែរបាទបាទព័ត៌មានមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនកុំភ្លេចជួយ Like Subscribe និងShare និងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា